ចៅក្រមត្រៀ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 មប្រុងប្រៀបប្រកួតវឹកសនាគុនខ្មែរយក8ទិសគូទី4ដែលជគូមិត្តភាពអន្តរជាតិរវាងកម្ពុជាចិនទឹកទី1 Round 1បាទមិត្តភាពកម្ពុជាចិនទឹកទី1បាទសឡុងគាត់1បាទដើរចូលពីកីឡាករអាយ៉ាបាទឆ្វេងថែមស្ដាំបាទញាក់មួយបាទពីកីឡាករមកពីសាធារណរដ្ឋប្រជាប្រជាចិនអូយបាទឆ្វេងផុតបាត់នេះកម្មកែងរបស់បបសឡុងបាទទៀះពោះមួយរបស់បបសឡុងបាទទាត់ជើងក្រៅមួយបាទពីបបសឡុងស្ដាំបាទដើរចូលបាទពីកីឡាករបាទពីសាធារណរដ្ឋប្រជាប្រជាចិនបាទសៀងហៃយ៉ាងបាទទៀតណែឆ្វេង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 ទាត់ជើងក្រៅមួយទៀតបាទពេលស៊ីឡុងណែចូលឆ្វេងស្ដាំតែមឆ្វេងចូលចាប់មកបាទលោកកញ្ញាកដាបានមកជង្គង់ដែរបាទទៅទៀតបាទទួលដៃមួយតែកាប់ជើងក្រៅបាទចូលឆ្វេងបាទពេលកន្លែងកោចិនកាប់មកកាយរបស់ស៊ីឡុងចូលໄວស្ដាំតែមមួយទៀតបាទពេលកន្លែងកោចិនឆ្វេងចាក់ជង្គង់មួយរបស់ស៊ីឡុងໄວស្ដាំមួយទៀតពេលកន្លែងកោមកពីសាធារណរដ្ឋប្រជាមានិនចូលកណ្ដាប់ដៃសោជ័យបង្កសអូ1 2 3 3 4 4 5 5 6 6 7 7 8 8 9 10បញ្ចប់ការប្រកួតបាត់ទៅហើយបាទកណ្ដាប់ដៃសោជ័យរបស់បាទបុលស៊ីឡុងបាទស្អាតមែនទែនបាទមកដៃប្លោងបានទេបាទកណ្ដាប់ដៃជាមួយសិស្សចៅរបស់គ្រូតាញៅម៉ាក់នេះបាទ3ថ្ងៃបានបាត់វិញបាទគួរជួយជួយកូនចាប់កូនព្រៀបហ្នឹងគូបាទអញ្ចឹងអំបាញ់មិញបាទចាំមើលរូបភាពយឺតយឺតលោករីគេគាត់រឹងដែរណាគាត់ស្រួលដែរបាទចូលមកដែរប៉ាចេញឆ្វេងថែមស្ដាំឆ្វេងថែមស្ដាំរបស់គាត់ញាប់ដែរបាទប៉ុន្តែអែជាមួយគ្នានេះបេះពីដៃរបស់គាត់បាទសំណំដែរចូលពីដៃទៀតនេះកន្លែងនេះបេះឆ្វេងមួយទៀតបាទចាក់មកជង្គង់នេះបានលោកអញ្ញាកដារងបាទទីទលាក់ហើយបាយយកហើយបាទជួយបាត់កណ្ដាប់ដៃសោជ័យបាទនេះសោជ័យមែនសោដល់ទៀតអូបាទឆ្ងាញ់បាទមកដៃនេះបាទគាត់ចេះទៀះខាងឆ្វេងទលាក់បាទទៀះទលាក់ហើយបាយយកទៀះទលាក់ខាងឆ្វេងមកទលាក់ដៃមកចូលផ្លឹបបាទក្បាច់នេះរៀនពីខាងណាមិញបាទរៀនគ្រូម៉ាក់សមឿនឬក៏ពីខាងណាបាទនិយាយត្រង់គ្រូម៉ាក់សមឿនឬក៏លោកគ្រូម៉ាក់សខនឬក៏គ្រូតាញើម៉ាក់បាទគាត់បរៀនទាំងអស់អូមកក្បាច់គ្រូ4ណូក្បាច់គ្រូ4ណូរឿងអីមិនទៅបាទប្រកោទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជិបលូកាចាសូមអរគុណកីឡាករបងកុលក្រហមផលស៊ីឡុងឆ្នះកីឡាករមកុលឃីវដោយមកុលឃីវស្លាប់ក្នុងទឹកទី1បាទ